ជំរាបសួរក្រុមឯកឧត្តមលោកទៀវលោកស្រីអ្នកជាអ្នកបាទស្រាប់គ្រប់គ្រងសាសុស្ដីបងប្អូនទាំងអស់គ្នាតើបងប្អូនបានជាសុខសប្បាយអូនចាគ្រូជឿជាក់ណាស់បងប្អូនទាំងអស់គ្នាតើបានសុខសប្បាយហើយព្រោះបងខិតប្រឹងការអាសារបស់តាម៉ាក់ចាអញ្ចឹងថ្ងៃនេះយើងជួបគ្នាម្ដងទៀតហើយតាមរយៈការបង្រៀនតាមប្រព័ន្ធអនឡាញតាមរយៈការបង្រៀនតាមប្រព័ន្ធអនឡាញគ្រូស្គាល់អ្នកគ្រូសុខសុខបង្រៀននៅសាលាវិស្វកម្មត្រាគៀតចាកម្រិតអីចាសាមពុះអ្នកនេះពីចាបងប្អូនបងមានអីបងប្អូនបងមានសុខភាពល្អប្រជាជឿនវៃរៀនកាយគោមមួនអត់ត្រូវធ្វើមិនបងប្អូនចាអរគុណចាបងទាំងនោះទៀតបងប្អូនទៀតអូនត្រូវចេះស្អាតខ្លួនប្រាណពោះគឺអាថៃខ្លួនប្រាណរបស់ស្អាតជើងមុខដាក់កក់សក់ពោះខ្លួនញ៉ាំស្អាតពោះហើយបងមុខដាក់ជំរះតាមនេះឲ្យស្អាតខ្លួនប្រាណរបស់អូនដើម្បីតាមណាបងស្អាតខ្លួនប្រាណមកស្អាតខ្លួនអូនរោមួយចាតកូនមកខ្លួនឯងមិនអត់ស្មៃគុំអស់ស្អាតហើយបាគុំប្រកាសចាយដែរចុះគុំរិះសុខមួយមកស្អាតទីមួយទៀតចាក់អំត្រូវបោកក្មេងជាប្រចាំមុនមកក្រោយញ៉ាំអាហារហើយទៅទៅទៅចាក់បោកក្មេងនៅពេលណាខ្លះក៏ចាក់ទៅមុនក្រោយទៅគេឬក៏មុនមុនទៅគេទៅយកចាក់ជាប្រចាំមួយថ្ងៃចាក់ទឹកឲ្យបានកន្លះម៉ោងដើម្បីឲ្យបាយលើទៅចេញជាពុលខ្លួនកូនចាប់ទៅទៀតបងអូនមានទៅក្រៃក៏ត្រូវពាក់ម៉ាស់ហេក៏ត្រូវពាក់ម៉ាស់ហើយយកគេនឹងអាកលទៅជាមួយបងទៀតផ្សេងបងត្រូវរក្សាគម្លាតឲ្យបានតែតែ1ម៉ែត្រផងណាបងណាគឺចាដោយអំសូមខាងបានបានប្រាប់កូនហើយតែចេះអាម៉ៃកូនគឺបីគុំបីកាវាតោះទៀតដើម្បីខ្លាចកូនមកមួនមកទៅជុំហ្នឹងឯងកូនត្រូវញ៉ាំអាហាឲ្យបានទៀងទាត់ពោគឺអាហារនៃអាហារកូនគឺបីពេលពេលព្រឹកថ្ងៃក្រោយនិងពេលល្ងាចបើកូនញ៉ាំអាហារទៅជុំម៉ែចាំកូនត្រូវញ៉ាំទឹកញ៉ាំទឹកឲ្យទៅ
ចាំមើលឯកោចាឆ្នាំណែ
មានទឹកចូលវិញតាមវិញដៃហើយចង់កបាកោះព្រោះចឹងណាចេះឲ្យគេកូនចាលោកអង្គគឺកោះចឹងការជាមួយនៅអ្នកគ្រូកោះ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 ចាល្អទេណាកោះគេហៅកោះចាសុខទេមកពីមិនដល់ទេជាមួយនៅអ្នកគ្រូចារូបនេះឯងមើលនេះរូបឯងគេកំពុងធ្វើឯងចាល្អគេកំពុងតែឆាចឹងខ្ញុំសង្កេតពីឲ្យតាមួយនៅអ្នកគ្រូនៅប៉ុណ្ណាឆាឆាឆជាទៅជំនះពួកឯងក្នុងឆ្នាំនេះក៏គុំធ្វើ
No, no.
មេតែបែបតែធ្វើអត់ហ៎មេម៉ូបៃមេចំនួន3ចា3គឺប្រសេតាមតាមគឺជំនាញម៉ូ3ហើយបើធ្វើថាធ្វើចែកយកអូនដាក់ទៅអញ្ចឹង3ហ្នឹងណាហើយដាក់ធ្វើអូនមកបានហើយចាក់ប៉បៃចាប៉ប៉ប៉ហើយគឺសខំខគឺខេតែគឺខេតឯងស្គាល់អត់ចាខខេតខខែខបាខាខហើយទីតាមមេបខហើយគឺសសគឺមេមួយនឹងណាសសេតសនៅខាងនេះណាចាសាវចាសសេតតាទីចាំមេគូមែនកំណាហើយជើងទៅផ្ទះគូរៀនដែរចាខខនេះមែនខ្លាខ្ពស់មែនទេណាខខតែគឺខខណាចាខតខខណាតែគឺសាស្លាខណាអត់សាស្លាណាគាត់ទៅមុខវាងពេលខ្លាគាត់ទៅមុខវាងគឺខាណាណាខខខមកហៅលោឡោមិនមែនទៅតាមនេះណាឡោឡាឡោឡាឡោឡាអ្នកគឺឡានតាឯងចាឡានឡោនេះឡោអូអូអ្នកគ្រូដាក់ឡោនេះត្រូវគ្រូធៀបអូណាអូអូអូអេមែនពេលមកអេអមានទៀតចាមានអត់អញ្ចឹងតាមជាមួយនឹងកខចឆណថណតហបហសឡអតាមដល់ទៀតកខ
Terima kasih telah menonton!